Rambut ni ubah macam mana? Bang, neng kolon. Mira. Oh.
ទៅនោះគ្នា 5 នាក់ហ្នឹងខ្ញុំប្រញាប់ដកអាមុនជាជំនួសនេះទៅដល់ទៀត ទឹកទុំហួរប្រសិនជាកើវៃអាចពួតនៅឡមួយទៀតពួកគ្មីងៗវៃឆោតឆោតនៅវៃនៅអូស្ត្រាលី Yes, just take it on your.
Thank you.